បត់ពំនូលសោតបែបទុំនួយរីក្អែកពេលបាត់ដំនឹងហើជ្រួលក្រលឹងស្រែកសួរហន់ដើកជាមិត្តថាអីលើនេះជួយគិតប្រលប់ងងពិតពុំឃើញឆ្លងឡើយណារឺមួយត្រូវព្រៀនប្រហាខ្សិនខ្សៃជីវ៉ាឬខ្លាចាប់ធ្វើចំណី